បាទអញ្ញាសូមគ្រូជំរាបសួរដល់ប្រិយមិត្តនិយមតាមដានទស្សនារឿងភាគបាទបាទក្នុងថ្ងៃនេះដែរខ្ញុំមានរឿងថ្មីមួយចង់នាំបងប្រុសវស្សីទៅស្គាល់បាទនៅនោះដែរមានចំណងជើងថាសង្គ្រាមស្នេហ៍ស្ដេចពស់បាទមុននឹងចូលទស្សនារឿងភាគសង្ឃឹមថាបងប្រុសវស្សីចុចជឿឬក៏ Subscribe នៅ Channel YouTube ខ្ញុំម្នាក់មួយដាក់សញ្ញាកណ្ដឹងម្នាក់មួយដើម្បីទទួលបាននូវវីដេអូថ្មីពីខ្ញុំបាទ PNSK បន្តទៀតបាទរឿងគឺល្បីមែនទែនបងប្រុសស្រីគឺសម្បូរទៅដល់បងប្អូនយើងទស្សនាច្រើនមែនទែនសម្រាប់រឿងមួយនេះណាដឹងហើយបើសិនជាបងប្អូនពេញចិត្តនឹងវីដេអូនេះសូមជួយចុចជឿឬក៏ Subscribe ម្នាក់មួយទៅឬក៏តាមដានទៅដល់ចប់ណាហ្នឹងហើយសូមជួយចុច Like នៅ Channel ខ្ញុំម្នាក់មួយផងបាទកុំឲ្យខាពេលឬយើងចូលទៅ searchរឿងភាគទាំងអស់គ្នាអូខេភេករបស់គេផុសឈ្មោះថា All Fine Drama តោះកុំឲ្យខាតពេលវេលាយើងចូលស៊ើចទាំងអស់គ្នាបាទសួស្ដីបងប្រុសមិនស្អីអញ្ចឹងយើងចូលកន្លែងស៊ើចវីដេអូមកហើយយើងស៊ើចទៅសង្គ្រាមស្នេហ៍ស្ដេចពស់នេះយើងស៊ើចមកសង្គ្រាមស្នេហ៍ស្ដេចពស់សង្គ្រាមសង្គ្រាមជិះខោសង្គ្រាមសនឹងងជើងកសង្គ្រាមស្នាស្ដេចពស់ចង់យសើចទៅបាទដូច្នេះមកប្រុសមន្ត្រីបានមកដល់ page របស់គេហើយយើងទៅយើងចូលមើលទៅគឺ page របស់គេគឺផុសលឿនៗមែនទែនមកប្រុសមន្ត្រីហ្នឹងហើយ complete ជួយចុចជឿឬក៏ Subscribe Channel YouTube ខ្ញុំម្នាក់មួយដាក់សញ្ញាកណ្ដឹងម្នាក់មួយដើម្បីទទួលបានវីដេអូបន្តទៀតអរគុណច្រើន